ហើយអង្គអ្នកខ្មោចជួយយកខ្មោចខ្ញុំមួយមកបាទដើម្បីកំណត់ពលាហើយតែកាន់ការស្លាប់បីខាងប្រុសបងរោនៅបងបងបាទអត់ទី1អូណាអង្គចុំមកមួយទៀតបើគេមកបើគេបើគេឬក៏កូនពឹងណែងាយអើចុះខាងស្រីខាងខាងកូនកំមុំមាននៅអ្នកទទួលនៅអំអំពីអ្នកនោះហ៎រីករោណាបីអ្នកដែរទាំងបីអ្នកដែរខាងប្រុសគាត់រោបានហើយនៅខាងស្រីបាទយកពលាជ័យក្នុងឱកាសពេលពលាដ៏ល្អគឺមកតោះនេះអញ្ចឹងពេលដែលខ្ញុំវាយឈ្មោះកូនប្រុសទទួលសាធុណាកូនណាហើយកូនប្រុសទៅពេញធម៌ក្នុងចិត្តដើម្បីកើតជាមង្គលហើយថាសុខៈលាភោសុខៈលាភោកូនណាទៅពេញក្នុងចិត្តសុខៈលាភោពេលដែលខ្ញុំវាយឈ្មោះទទួលសាធុពលាកូនបានហើយណាកូនណាអញ្ចឹងកាច់យកពលាគឺមកតោះទៀតបាទអញ្ចឹងបាទបាក់សូមលើកដៃសំពះបងប្អូនគ្នាមុននឹងយកពលាជ័យកូនប្រុសស្រីកំណត់នៅពលាម៉ោង10នេះខ្ញុំបាទក៏សូមលើកហាត់គួងសួងដល់ពពួកទេវតាទាំងឆកាមាសូទាំង6ជាន់ព្រមលោកទាំង16ជាន់សកទេវរាជជាស្ដេចទេវតាដែលលោកមានបណិតិបអោតបកាយតបបច្ចិមរធិលោភិបលោកមានកតបកិច្ចទូរទីមើលការខុសត្រូវមនុស្សសលោកព្រមទាំងដូនតាកងមាទាំងសំខាន់ជួយជាអធិបតីខ្ញុំបាទសូមកំណត់យកពលាជ័យកូនប្រុសស្រីទាំងពីរសូមមានជោគមានជ័យសិរីសុខស្ដីសុខសប្បាយតិចតិចជុំកូនចៅរកស៊ីមានបានតរៀងទៅមកអ្នកបុតាសកវេតោរតោសមាសពុតាសកមតាសកវេតោរតោសមាសពុតាសកមតាសកវេតោរតោសមាសពុទ្ធាសតੰអរហាតិគុណសង្យោតੰពុទ្ធាំសិរសានមេមិតញ្ញពុទ្ធាមេសាការេអភិពុជាមេតੰស្វាកាតាតិគុណសង្យោតੰធម្មាំសិរសានមេមិតញ្ញធម្មាំមេសាការេអភិពុជាមេតੰសបតិបាណាតិគុណសង្យោតੰសង្ខាំសិរសានមេមិតញ្ញជាសង្ខាំមេសាការេអភិពុជាមេដោយអំណាចបច្ចៈគុណពុទ្ធពធសង្ឃលោកមានអំណាចបច្ចៈនឹងអស់មនុស្សទេវតាអន្តរំយងយៈយ៉ាងណាក៏សូមកំចាត់ទុកសោកលោកភ័យអបមង្គលទាំងឡាយទាំងពួងផាត់នៅបាទពពកខ្មៅទេណាបាំងបាត់លោកក៏សូមឲ្យបោះវាជាឆ្ងាយសូមឲ្យមេឆ្លាក់ចលកាសល្អសូមយកពលិជ័យគុណប្រស័យមានជោគមានជ័យសុខស្បៃតរៀងទៅចង់ទលីរិស័យកូនប្រុសស្រីបានហើយកូនទទួលសាធុពលាបានដំណំ10ជ័យយោសុខខោលាភុសន្តិរៀនសិនណាកូនណាទី1យើងថ្វាយគុំលោកស្រីបីតថ្វាយគុំ1 2បៃគុំគៀបកាសាគៀបនេះពីស្ដាំគៀបដៃ2ណាបាទណាដល់ដាក់ចុះវិញទៀតគុំទៀត
បាទទៀតគុនទៀតបាទទៀតគុនទៀតបាទបៃសាគុនទៀតពីនេះទៀតនេះគាត់រៀនសិនទេទៀតគុនទៀតបាទសាទី3គឺប្រមូលទាំងអស់កសោពីខាងមកយើងមកដល់ចុងចើងបាទបាទលើកមកបាទបាទដាក់ចុងវិញបាទមួយមានអង្គបាក់កណ្ដឹងអង្គបាក់កណ្ដឹងស្ទាក់បាទអរគុណបាទបាទបាទទុកទៅលោកសិនកូនកំមទទួលមកមកខាងប្រុសមកការស្លាកដាលទៀតកូនទៀតកាបាទមានមិនដល់ហើយបាទការដៃឯងមកបាទគៀកតិចទៅឈុំបាទមើលទៅកាមេរ៉ាបាទជូនអង្គបាទឲ្យពើជ័យខ្មួយផងបាទអរគុណអរកាលពៅកំពុងភ្លេងខាងនេះហ៎មកមកជិះហើយជិះជិះតែតំណាងអ្នកទទួលមួយទៀតមកខាងបាទមើលទៅកាមេរ៉ាដល់ជុំបងស្រីលើកដៃស្ពះគាត់បាទមនុស្សជិះទៀតខាងរងប្រាក់ខាងខាងក៏ជិះសម័យខ្លួនកូនកំឡោះឡើងមកស្ពះការស្លាប់បីសូមការអនុញ្ញាតពីលោកមេបាសូមកូនស្រីស្ពះតឹងព្រោះថ្ងៃជំនន់កូនប្រុសឥឡូវលោកមេបាលោកបានអនុញ្ញាតហើយប៉ុន្តែសូមឲ្យមានពេលដល់រំត្រីប្របីនេះលោកជ្រៀងរមបាទទាំងននចាំសូមជើញលោកគ្រូភ្លេងតំណឹងអីកណ្ដាតំណឹងរិទ្ធកណ្ដាណាស្រីហើយមានហើយបាទរៀបចំអមមានអីនៅមានអាងបាំងដាក់ដៃអីនៅមាននៅរៀបរៀបនៅមកហើយគាត់ទៅហើយI'm sorry.
តាមមកឲ្យមិនចេះយំរាជាទេមានទុកទៀតបាយមួយអង្កាំពិសេសដាក់ឲ្យកូនកំមនឹងសៀននៅចង្កេះពេលដែលដាក់ដៃចេញមកបាទលោកស្រីអ្នកដាក់ដៃហ្នឹងហុចអង្កាំសុខងសុខងជាជាអនមកតំពញ្ញមណ្ណសរិទ្ធិមង្គលទឹកប្រកបមានអពតបានអវ័យជាបន្ទូជួយយកតក្រូចទឹកសុទ្ធពីលោកខេមសាហើយកណាយើងខ្ញុំសូមការអញ្ញាបបីសំគមគប់ពុទ្ធធម៌ផលិតនោះមេការាជទូបផលវិស័យជាមួយវិញ្ញាណថាបាសៀវហុកពីថ្ងៃនេះសូមសំប្រកបពីនៃសុខមានសុភមង្គលជ
ជូនទៅដល់ប្រពន្ធយុវនៈសុខៈបលៈបៃលាយើងអាចដល់ទីដល់គម្រប់បៃតងជាតាអមាទទួលសាច់ផ្សាយបៃស្ពកជួយស្វាគមន៍សុខយើងសាច់ផ្សាយឲ្យពេញឲ្យជ័យតកូនប្រស្រីរចកពលកាណាទៅសូមបានសុខសប្បាយគ្រប់ចៅស៊ីមានបានតរៀងតវ៉ាវេទយងសាពេលោកកទេវរាជព្រះចតុលោកបាលទាំង4ទេវតាទាំងឆោកម្មាសូទាំង6ជាន់ព្រមលោកទាំង16ជាន់ព្រមទាំងអ៊ុនតាកុងម៉ាជួយជាធិបតីមេដាបេដាអបស័យទៀនជ័យកូនសូមឲ្យកូនមានពលិសុភមង្គលពីថ្ងៃនេះតរៀងទៅអ្នកមោអ្នកមគ្គណអនុអ៊ូអ៊ូបិសិទ្ធសុខសុបិសិទ្ធោអ៊ូអសញ្ញាលីអ៊ូមគ្គនមោមេទេពិសាបកវីអរហន្តំសតបតេតេជោសកតិគិនតេជោណាគិនតេជោរតិសតិតេជោមគ្គរាជាគូកោផនិស័យជាមួយនឹងកញ្ញាស៊ីវហុងសូមសំប្រកបមានសុភមង្គលជាយងសុខសុខរំបបតែបាយស្រីហូនដើមចេកំពេញយុស្រីពិតជានាំមកដល់ចេកំពុលពុទ្ធប្រកបមានអពិតបានអ្វីជាបន្ទោ